មង្គលក្រហមមានស្រុកកំណើតនៅភូមិខ្លួយទី3ឃុំមានស្រុកព្រៃឈរខេត្តកំពង់ចាមប្រវត្តិនៃការប្រកួតរបស់កីឡាករមង្គលក្រហមបានចំនួន 73 លើកឈ្នះ 61 លើកចាញ់ 12 លើកមិនធ្លាប់ស្មើរាល់ប្រគួតឲ្យសន្លប់បោះបង់ចោលការប្រកួតនៅលើសង្វៀនបានចំនួន 12 លើកគេវឹកហាត់នៅក្នុងក្លឹបមហិទ្ធិរិទ្ធមេសងក់មានជ័យបាទគ្រូបង្វឹកគឺលោកប៊ីសុភាព សូមណែនាំឲ្យលោកលោកស្រីនៅនាងកញ្ញាបានស្គាល់កីឡាករប្រដាល់កណ្ដាប់ដៃថ្មជើងកន្ត្រៃហោះស្មោះស្នេហ៍សេងស្រឹងបាទតែគេទទួលបាន 3 ពិន្ទុនៅក្នុងការប្រកួតបាទគេហៅថាគូប្រកួតបោះបង់ដោយអវត្តមានមិនបានចូលរួមនៅក្នុងការប្រកួតគេមានវ័យ 37 ឆ្នាំកម្ពស់ 1m 68 ទម្ងន់ 63 គីឡូក្រាម 500 ដូចគ្នា រដ្ឋការប្រកួតបានចំនួន 65 លើកឈ្នះ 54 លើកចាញ់ 14 លើកមិនធ្លាប់ស្មើសូមទោះបាទស្មើមួយលើកបាទឲ្យធ្លាប់ប្រដូរគូប្រកួតឲ្យសន្លប់បោះបង់ចោលការប្រកួតនៅលើសង្វៀនបានចំនួន 15 លើកដឹកនាំដោយលោកថៃអ៊ូសូមណែនាំឲ្យលោកលោកស្រីនៅនាងកញ្ញាបានស្គាល់កីឡាកររដាល់រន្ទះជើងព្យុះសុងគ្រីលោកគុន ជួយគ្រប់ប្រការជោគជ័យគ្រប់ភារកិច្ចជាពិសេសទទួលបាននៅកម្លាំងពលំមមួននិងអាយុយឺនយូរតរៀងទៅសេចក្តីសុខគ្រប់ប្រការកើតមានគ្រប់ពេលវេលាសុវត្ថិភាពគ្រប់ពេលក្នុងការធ្វើដំណើរមកទស្សនាការប្រកួតជូនពរប្រជាប្រដ្ឋខ្មែរទូទាំង 25 រាជធានីខេត្តក្រុងដែលកំពុងទស្សនាសូមឲ្យលោកមានសុខភាពល្អទាំងអស់គ្នាដំណើរទៅកាន់គ្រប់ទិសទីសូមសុវត្ថិភាពល្អ បាទត្រូវគ្រប់ច្បាប់ចរាចរណ៍បង្កើតចេញពីខ្លួនយើងជាដំបូងពាក់មួកសុវត្ថិភាពទៅតាមបាទមាត្រដ្ឋានបច្ចេកទេសក្នុងការបើកបរគោរពច្បាប់ក្នុងការបើកបរអូញ្ញាជួនដល់បងប្រុសខៀវហងអ្នកលោកគ្រឿងសមុទ្រនៅខាងខេត្តកែបបាទញ្ញាជួនដល់អ្នកកែបកំពុងទស្សនាមកមកខៀវបាទឥឡូវនេះលោកសុនគាត់កំពុងតែបាទធ្វើការបោះដូរទាំងកណ្ដាប់ដៃទាំងជើង បាទជាមួយនឹងសេងស្រឿនបាទសេងស្រឿនមកគូលក្រហមជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជារីឯមកគូលខៀវលោកតុនមកពូលប៊ីបាទកីឡាករថៃលោកតុននេះហើយយើងខ្សោយយើងគេបាទមិនមែនមិនខ្លាំងទេគ្រាន់តែរៀងខ្សោយបាទលោកតុនហ្នឹងបាទបន្ទូគាត់នៅមួយៗនៅឡើយទេប៉ុណ្ណឹងថ្ងៃនេះគាត់បានបីទៀតដោយសារដៃគូអត់មកឥឡូវមកជួបជាមួយនឹងសេងស្រឿនដូរជំនួសប្រកួតជាលក្ខណៈមិត្តភាពវិញរះឆ្វេងមកជើងទៅលើសេងស្រឿន សេងស្រុតធាក់ស្ដាំសំដៅធាក់ត្រាប៉តែត្រូវបានលុកតំចាប់ជើងជាប់លើកតំបាស់បដាចន្ទូលបាទបាស់ជើងច្រងេងច្រងាងដូចជាតឡនតនអញ្ចឹងបាត់ស្ដាំរះមួយជើងមួយធាក់មួយតតលោដើរចូលណែហាវឆ្វេងមួយញ៉ាំងល្អមែនទេជង្គង់ពីក្រោយមួយឈុច ឈុតមួយទៀតអាយ៉ូពីជង្គង់ទៅលើលុកតុនចាក់ចូលឈុតឈុតតែម្ដងបាទសេងស្រឿនដើរចូលទាត់តែលុកតុនគេដឹងខ្លួនមុនថយផុតអូមួយធាក់មួយទាត់ច្រាស់ជើងគ្នាស្ដាំដូចគ្នាដូចជំហរនៃការប្រកួតខាវស្ដាំឆ្វេងទាត់ឆ្វេងកັບចានមួយជើងទៀតទៅលើសេងស្រឿនសេងស្រឿនដើរចូលលុកតុនធាក់កាត់សេងស្រឿនទាត់ស្ដាំកំណាប់ដៃលឹបផុតកែងរុ ហើយក៏កែងរុះមកមួយទៀតហើយក៏ចាប់អោបជង្គង់ពីក្រោយឈុតមួយជង្គង់អេអាមេបាទញ៉ាកណ្ដាលលោកឡុងសិលីនមកបាយបាទញ៉ាទៅដល់ប្រិមមនៅក្នុងពេជហេរ៉ូរៀលទាំងអស់គ្នាផងអរគុណច្រើនជូនពរឆ្នាំថ្មីបាទសុខសប្បាយទាំងអស់គ្នារកទទួលទានមានបានដំណើរការគ្រប់ទីទីនឹងសូមឲ្យមានសុខភាពល្អហេសេងស្រឿនព្យាយាមដើរចូលប្រូកណ្ដាប់ដៃ ស្ដាំទៅលើលុកតុនទុតស្ដាំទៅលើលុកតុនលុកតុនទុតស្ដាំមួយជើងត្រឡប់មកវិញដើរចូលប្រូកណ្ដាប់ដៃរៀងខ្លួនចូលចាប់ហើយក៏កាច់ហើយក៏ចាក់មួយជង្គង់ពីក្រោយឈុចអូយ៉ូស្ពេលវេលាអស់ទៅហើយទឹកទី1ត្រូវបានបញ្ចប់រងចាំតាមដានទស្សនាទឹកទី2កែរ៉េ 5 3 0 3បាទឥឡូវនេះមកទស្សនាទឹកទី2បាទមង្គលក្រហមសេងស្រឿនលោកឆ្វេង ចលោះឆ្វេងឆ្វេងឆ្វេងធាក់ស្រាំមួយជើងទៅលើលុកតុនមាត់ស្រាំខុសទាត់ឆ្វេងចាប់ជើងបានទាត់ឆ្វេងវិញណែមាត់ឆ្វេងទាត់ស្រាំចាប់ជើងបានកែងរុះអាញាកណ្ដាល
អន្តរាគមបំបែកហើយឲ្យមកប្រកួតបន្តនៅកណ្ដាលសង្វៀនតាចូលធាក់ស្ដាំទៅលើសេងគ្រឿនកែងម្នាក់មួយប៉ះអាយុយខៅខុសលឹបផុតលើកអាយុបាផុតតែបន្តិចទេអំបញ្ញមិញនេះបាបើមិនខុសវិញត្រូវឲ្យចុងគងអាយុយទៅទៀតហើយចូលចាប់ចាប់ហើយក៏ត្រាញចុងគងម្នាក់មួយចង្គង់គឺថាចុងគងមួយទៀតអីណែឈប់តែម្ដងអើចូលចាប់ហើយក៏ចុងគងមួយចង្គង់ទៅលោកតនដាច់ប្រាញ់ជ្រែងចុងគងមួយចង្គង់ទៀតចាក់ចូលទៅទៀតក្អមហើយក៏អាញាកដាលណែអរិញណែបំបាយចេញបន្តការប្រកួតបានទឹកឆ្វេងមួយជើងទៅលើសេងស្រឿនណែទឹកស្ដាំមួយជើងប្រមុខស្មងលើកស្មងស្អីហ៎លើកស្អីខែឆ្វេងសោយស្ដាំខែមកស្ដាំមកមួយទៀតលបផុតអាយុយច្លោឆ្វេងលោកតំព្យាយាមកិច្ចកិច្ចសេងស្រឿនព្យាយាមបោចោលមិនស្ដាំរៃចូលពោះទឹកស្ដាំរៃទៀតចូលស្ដាំទៀតខែឆ្វេងអាយុយចង្គង់ពីចម្ងាយគេហៅថាអដែងនេះចង្គង់វែងឯណែអ្នកស្ដាំមកជើងសោយស្ដាំរៃទៀតផ្លាត់ហើយក៏ឆ្វេងស្ដាំទៀតចូលចាប់ហើយខែស្ដាំខែឆ្វេងហើយក៏ឆ្វេងស្ដាំចូលដងខ្លួនខែឆ្វេងចូលអោបកសេងស្រឿនចង្គង់ស្ដាំមួយចង្គង់ភ្លេចពីរចង្គង់ភ្លេចបីចង្គង់ភ្លឹបបាទចង្គង់លើកមកទាស់វិញអញ្ញាក្រាលបំបែកឃើញថាអាដេញឯទៅទៀតហើយតតស្ដាំទៅលើលោកតំលោកតំលោកតំនៅអញ្ញមញែមណែសេងស្រឿនមកអាឆ្វេងផងអាស្ដាំផងហើយក៏មកបន្តទៀតសើយស្ដាំរៃទៀតហើយណែធាក់ស្ដាំមកជើងចាប់ជើងបានខៅឆ្វេងរៃចូលអោបចាប់កកជាប់តាច់គ្រីបចង្គង់ស្ដាំសេងស្រឿនមកទៀតគ្រីបឲ្យចង្គង់ឆ្វេងសេងស្រឿនចង្គង់ស្ដាំមុខចំអញ្ញាកដាលមួយជង្គង់អាយូអញ្ញាកដាលមិនហ៊ានលូថាឈឺទេមួយជង្គង់នេះពួកខ្លាចខ្មាស់គេអុយដល់មិនត្រូវទៅចំជើងកីឡាករកំពុងតឡាំងជង្គង់អាចាក់អ៊ីហ៊ីឡុងស៊ីលីនឲ្យឡុងស៊ីលីនអញ្ញាកដាលរៀងឯណែដូចកង្កែបបោកអញ្ចឹងគឺថាកំប៉ោងប៉ោងហ្នឹងណាបាទឲ្យជួយចាំស្ដាប់អោបជាប់លែងហ៊ានចូលចិត្តកីឡាករឲ្យបាទខ្លាចត្រូវមួយជង្គង់ទៀតបាទហេលើកទី1ហើយតែឃើញអញ្ញាកដាលត្រូវមួយជង្គង់របស់កីឡាករអាចាស់ដើរចូលតត់ឆ្វេងចាប់ជើងបានមកហើយអាក្បាច់ម៉ែចែកដើរចូលចាប់ជួងមិនលើឡើងទី2ចាប់ហើយ3គ្នាយើងមកហើយនេះគឺលេខ3គ្នាយើងមកលេខ3បាទមកហើយទឹកទី3ទឹកទី3ហើយក៏ទស្សនាការប្រគល់លើសង្វៀនបង្គោលក្រហមសេងស្រឿនកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបង្គោលខៀវអរិញណែលោកតុនណែកណាប់ដៃឆ្វេងស្រាំសេងស្រឿនដើរចូលទៅទៀតលោកឆ្វេងចលនតិចដើរចូលសំសំសំចលោឆ្វេងចលោឆ្វេងហើយក៏ទុកស្រាំមកជើងកាត់ប្រិញ្ចន្ទោប្រឹងរំលំដើមតែនៅសល់រឹសកែវមួយមិនតន់ដាច់មិនតន់ដួលឥឡូវនេះទស្សនាបន្តទៀតវិញធាក់ឆ្វេងពេនមួយហ្នឹងគេហៅថាធាក់ពេនពេនទៅវិញទៅមកណែប្រុងពេនមកទៀតតែអាដេញណែដើរចូលចលោឆ្វេងតម្លាក់ខុំបន្តិចទុកស្រាំអាយ៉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 ាមីកាប់មុខបាទលោលោហើយក៏នៅតែមិនទាន់វាយទេនៅតែចលោរដាលទេបាទគឺថាចលោហើយក៏ប្រុងវាយហើយតែគេបិទឃុំចិត្តវាយមិនចូលបាទឥឡូវនេះទៅទៀតហើយលោកឆ្វេងមិនមែនចលោទេវាយអីយ៉ាខៅឆ្វេងមកដៃអាយ៉ូអត់បញ្ហាប៉ុណ្ណឹងអីវិនហាអាចតែអត់បញ្ហាញឹកឈប់លើនឹងធ្រាក់ឆ្វេងមកជើងសេងស្រឿននៅតែដើរចូលបដូរក្របដៃទៅលើសេងស្រឿនបដូរក្របដៃយ៉ាស់កែងបាត់អាយ៉ូលោកតំប្រើហើយណែឆ្វេងស្រាំខៅឆ្វេងវិញគេចផុតសេងស្រឿនដើរចូលទឹកស្រាំមកជើងមិនស្រាំទឹកឆ្វេងហើយក៏ទឹកស្រាំទៀតដើរចូលឆ្វេងស្រាំចូលទៅទៀតចាប់បាតលើកជើងទៅចង្គង់មួយចង្គង់អាយូយមួយប្រានេះលោកតំទៅចង់ហោះផ្លូវទៅគោកស្ដែកលែងចង់ឃើញសេងស្រឿនដើរចូលទឹកស្រាំកែងបាត់បន្ថែមពីលើញាក់បន្តិចចលោចលោហើយក៏ដូរចំហដូរចំហហើយក៏នៅតែដូចមកទឹកស្រាំមកជើងកាត់ចន្ទុលតែមិនព្រមរំលំសក់ទឹកឆ្វេងទៅដល់ឆ្វេងស្រាំឆ្វេងស្រាំទឹកឆ្វេងមកទឹកស្រាំទៀតទឹកឆ្វេងខែស្រាំអោបជាប់អោបជាប់ក៏ជង្គង់ពីក្រោយផ្លឹបមួយជង្គង់បាទរុះកាយមួយផ្លាច់កាយមួយទៀតប៉ោះឈប់មួយជង្គង់ទៀតឈុចចូលហើយ
tự tiết đấy amê ấy. Ồ bà ban trăm ta mà amê đấy bà thế xuống đa cho lúc tâm chi dâm nọ thôi xôi xăm rãi phớt ô cái hạ thả áp phật khắc tốt xăm mà chơi nè khai xoay làm rãi à quay xăm mà quên bì đây ta lư xây xuống lo mấy tên cái đập đây mình cho mong tông cái hạ đặc cung kiếm à bây giờ chạy cái tê à bà rèn cái ta mong tông à là mong tông à ខ្មែរយើងឡាស្គៀមអាចលោចលោឆ្វេងស្ដាំលផុតអាយយក្រងពីលើលោកតន់ជាយឹមដកថយសន្សំកម្លាំងសេងស្រឿនទៅតាចូលតាតាទៅធ្វើកញ្ញាញ៉ែនឹងសន្លប់បាត់លើអត់ខែស្ដាំមកជើងទៅលើលោកតន់តន់ប្រាច់ចន្ទុលដែលមិនដួលកែញឺនោះហើយក៏ចង្គង់ពីក្រោយផ្លិតមួយចង្គង់ចំចកេះអូទឹកលោកតន់ ក្នុងនោះលោកតុនក៏បានវាយបោកបន្តមកកាន់សេងស្រឿនបាទខ្លះៗវិញដែរទស្សនាការប្រកួតទឹកទី4បង្គោលក្រហមសេងស្រឿនកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមកគោលខៀវលោកតុនលោកតុននេះគឺជាកីឡាករបាទអាចនិយាយបានថាមិនសូវខ្លាំងទេបាទព្រោះក្នុងពូលបើយើងមើលកីឡាករ4នាក់បាទក្នុងពូលB ដែលមានកីឡាករថៃក្នុងការប្រកួតជើងឯកអន្តរជាតិបាលីប្លែកមើលតែលោកតុននេះគឺរៀង ហាប់ជាងគេបន្តិចហើយបាទបន្ទុកបន្តិចហើយត្រឡប់នឹងក៏ច្រើនតវត្តស្រាំមកជើងទៅលើលោកតុនខែឆ្វេងថែមស្រាំលោកតុនបិទខុំការពារចិត្តបោះជង្គង់មួយជង្គង់ចូលតែលោកតុនរញចាញ់យ៉ាងជាទីអាម៉ាស់បាទខែឆ្វេងបិទការពារតោះស្រាំទៅលើភ្លៅអូចុកខ្លាំងណាស់បាទឆ្វេងស្រាំបិទជិតឈឹងតោះស្រាំទៀតបាទ ลูกตนเล่นไวเอ้ยบ่ามื้อเติ้ดดังแน่ไหนเด้ตดสรามบัดคมจิตเซยสรืนนึกแต่ถือให้มันกาบ่าตดสรามเด้ตะเลือลูกตนข้ายช่วยเด้บ่าช่วยสรามเด้มันช่วยลูกตนมาเด้บ่านึกแต่กาเปียจิตบ่อจกงกะนับได้สรามมวยจะโจลมงตงหายก่อมันต่อดาโจลแทะกัดมาเลยเซยสรืนโจลเกี้ยเวงซอยสรามตะเลือลูกตนช่วยสรามเด้ สาวเด็ดยาตะสาวบัดคงจิตล้อมันแต่กาเปียมุกโดยปงรูยังแอสรามมาเชิงจำปีแพตราแอสรามมาเชิงตะลือเซิงเรือนเซิงเรือนดาวโจลต้นสรามมาเชิงตะลือเพลย์แอสรามแทนเด็ดตะลือลูกต้นตายลูกต้นเลยตายมันเชียวไว้ขาช่วยละพอดเอโยแน่ลูกช่วยตะบัดจิตหายก่อเซิงเรือนคลาดเอาไว้เกยูต่อฮอดครูไนน์ ออกมากางเงี้ยเปคลาสนั่งนั่งเด้อพลอดสีพลัดนั่นนั่งก็ไว้ไว้แม่ต้นสนามตะลือเซิงตะลือลูกต้นต้นช่วยลูกต้นข้าวช่วยมันมาให้ตลอดมาเว้ยไอ้จ๋าช่วยต้นสนามไอ้โยโอ้ตื่นได้ต้นสนามประมงจนตุลช่วยซอยสนามช่วยสนามเอาจบนึกแต่มันไอ้ทัวไอ้ลูกต้นบานตะซาลูกต้นบาน ไอ้ตัวไม่จะเรียนตรีตรุษมันตั้งแม่นก่อนมันไปมันตอนเชียร์ไว้ในไลน์เด้เซิงเรื่องมันประกาศถ้าไอ้หอบลูกต้นมาเนี่ยเฮียสนามเซิงเรื่องตามซอยสนามไรเว้ยเต่าที่ไรรุ่นใจมาเว้ยมันจะใจมัดคงเด็ดแน่ช่วยมันไรปัดจำมองตรงที่ไรต้นช่วยถอยพอดสนามมาเดินลับพอดเอาจบเลือกเชิงตัวอันนี้กระดาลบําบาย ตัวไอ้ตามตัวเดียดเนี่ยแน่แทะมือจึงปังครูไหนข้าวช่วยไรตัวเลือกเซิงเรื่องเซิงเรื่องจีเยมรุกไก่หมอดกงมวยจงตึกตีบุตรตึกตีปรามจิตตึกนายกรอบควายนอร์บ่ายังตัวชนะตึกตีปรามได้จิตตึกปรามตัวเวียงกีฬาโก้เซิงเรื่องมงคลกระห้องเจกีฬาโก้ในประเทศจีนจักรกัมพูชีมงคลเขียวลูกต้นเจกีฬาโก้ในประเทศจีนจักรไทยมาตึกตีปรามได้จิตตึกปรามตัวเซิงเรื่องในตาดาวโจลสมรบมุกตะลือลูกต้นช่วยสามช่วยสามตัวเดียดโจลโจลจับจุ่มกงช่วยอันยากระดาบบําบายมันต่อการประกว
tiệt hẹ tụm mà nói xây sườn châu kia hẹ cắt tiệt xây sườn châu chất mà bán bà lại đi dân nè thầy hỏi bà កញ្ញាក៏បានបញ្ឈប់ការប្រកួតទៅហើយបាទដោយសារតែមើលទៅលើស្ថានភាពលោកតុននឹងគឺមិនអាចបន្តការប្រកួតទៀតបានទេដោយសារសភាពហាក់ដូចជា
อ๊อคลังเหมือนเต้นไงบันเนยตะใบมีเตี้ยอาจหนึ่งเซ็งเซือนไว้ไอ้สลบจังวีอาจหนึ่งมีนพอลปากโป้ดอกกาประกุดตะดามสายกวาดจังอย่างนั้นสกัดเอาบันชุบกาประกุดนี่ดำไปเอาเซ็งเซือนบ่าเอาลูกต้นนั่งมีนออกกาขนมกาสตาร์นือกำลังฟักฮัตมันไทม์เตี้ยดำไปประกุดไปชอบกาตะดามสายกวาดเชิงไอจอนตระชีดบาลิบเล็กชุมตีปีระดับการตีมวยบาปิสถานีตุรุตุอาเซียคเนมาจังรัตพอลบางโพนบานชีริภัยคือบางโกลกระห้องเซนซึนคือตัวบานเจยอยู่เนี่ยในขนมการประกวดนี้บางโกลกระห้องกีฬาก่อเซนซึนเนี่ยบางโกลเดียวแต่บางโกลเดียวแต่ยังตามชมในขนมตึกกีบรามบาเซนซึนกีชเนี่ย